បាទទូទាំងនិកជនអំបែមិញយើងខ្ញុំទៅពីរនាក់បានបែងចែកបន្ទប់គ្នាថាយើងទៅស្នាក់នៅសម្រាប់នៅ home stay របស់លោកពូម៉ាប់តែឃើញថាប៉ុន្តែនៅទីនេះគឺមានសេវាកម្មពិសេសមួយចាគឺការដើរកំសាន្តព្រៃនៅពេលយប់សម្រាប់មើលជាមួយនឹងសត្វព្រៃផ្ទាល់តែម្ដងបាទចាយើងខ្ញុំមិនអស់ចិត្តទេយើងគិតថាចង់មើលយើងមកដល់កន្លែងហ្នឹងហើយបើមិនយើងអត់មើលទេដូចថាស្ដាយពេលវេលាពេកបាទពួកអីមិនបានមកទេដូច្នេះហើយទូទស្សនិកជនដែលតាមដានជាមួយនឹងកម្មវិធីបាទទស្សនាចរអាស៊ីនេះតាមរយៈកញ្ចក់ទូទស្សន៍អាស៊ីនេះគឺអស់លោកអ្នកអាចប្រៀបធៀបបានបាទមិនដែលមានកម្មវិធីណាដែលបាទថតពេលយប់រាត្រីយប់ឲ្យរាត្រីទៀតណាចាយប់ឲ្យចាពិសេសណានេះគឺជាកម្មវិធីដំបូងរបស់ប្រទេសកម្ពុជារបស់យើងដែលមិនដែលមានកម្មវិធីទស្សនាចរឲ្យណាចាលោកដល់ព្រៃនៅពេលយប់អញ្ចឹងគេទុកតែមានកម្មវិធីរបស់យើងមួយនេះគត់ចាដូចថ្ងៃនេះយើងនឹងលោកពូម៉ាប់នឹងញោមយើងខ្ញុំដូចជាទស្សនិកជនទាំងអស់ក្នុងក្រុមការងាររបស់យើងនឹងទៅចូលក្នុងព្រៃដើម្បីយើងទៅជួបជាមួយនឹងសត្វព្រៃទៅទស្សនាសត្វព្រៃចាអរគុណអញ្ចឹងសូមជួយលោកពូម៉ាប់ចាលោកពូជំរាបសួរម្ដងទៀតតែពូដើរព្រៃហ្នឹងអត់មានចង់ខ្លាចព្រៃខ្លាចអីទេអត់ទេព្រោះជាជាចំពោះលោកពូតែជាដែរចាជំនឿ 100% ព្រោះឯតំបន់នេះខ្ញុំសិក្សាតំបន់នេះមានសន្តិសុខល្អណាស់បាទមានសន្តិសុខល្អណាស់ព្រៃនេះហើយគេហៅខ្ញុំតាមតំបាប់តែមួយទៀតហៅគេអារៈភ្នំហ្នឹងអារៈភ្នំហ្មងចាពិសេសណាស់ទៅព្រៃណាស់ខ្ញុំដឹងទាំងអស់បាទអញ្ចឹងថ្ងៃនេះយើងទៅណាទៅលោកពូម៉ាប់បាទខ្ញុំចង់នាំបងប្អូនទៅមើលសត្វព្រៃនៅរបន់ជួបភ្នំកង្វាញចាំជួបភ្នំកង្វាញអញ្ចឹងថ្ងៃនេះយើងចេញទៅប្រហែលជាម៉ោង7កន្លះដល់8យប់ខ្ញុំចេញទៅប្រហែលជា30នាទីនឹងបាទ30នាទីមើលសត្វដល់ហើយយើងនឹងទៅរងចាំជាមួយនឹងសត្វព្រៃទោះបីចាំដល់យប់មក1ដល់2យប់ឯណាចាំដែរមែនទេចាពិសេសណាព្រោះយើងចង់ឃើញជាមួយនឹងសត្វព្រៃដែលចង់ដឹងអំពីការរស់នៅរបស់ពួកគាត់ក្នុងព្រៃនេះនេះពេលរាត្រីណាលោកសាបាទអញ្ចឹងយើងត្រូវចាំខ្លាំមើលឲ្យជាមួយលោកពូដែលជាមគ្គទេសព្រៃតែម្ដងហើយឃើញថាឡានក៏មានឃើញថាបិទតាមព្រៃដែរបាទព្រោះឡាននេះជាអ្នកនាំដំណើរយើងទៅទាំងក្នុងពេលរាត្រីនេះផងដែរអញ្ចឹងលោកពូយើងអាចចេញដំណើរទៅបានហើយបាទអូខេបាទឥឡូវចេះមុននឹងចេញដំណើរយើងខ្ញុំក៏សូមបង្ហាញជាមួយនឹងសមត្ថភាពរបស់ក្រុមការងារបាទនៃស្ថានីយ៍ទូរទស្សន៍នេះក្នុងកម្មវិធីបាទទស្សនាចរទីនេះឥឡូវសូមចេញមកក្រុមការងារទាំងអស់បាទយើងមកស៊ូក្នុងបាទយប់នេះថាតាពួកយើងទៅទាំងអស់គ្នាបាទបាទនេះគឺជាបងម៉ាក់ដែលជាបច្ចេកទេសបាទនេះគឺជាពីដាយូសើបងជាព្រៀមព្រៃបាទបងកាមេរ៉ាកាន់កាមេរ៉ាសិនទៅចាអស់សើមើលបាទមួយពីរយេឥឡូវយើងធ្វើចំណាទៅទាំងអស់គ្នាយេយើងដល់ហើយយើងត្រូវចោះទៅទៅទៅសួរបងគូម៉ាប់ហើយយើងជួបតែនឹងបងបាទបាទជួបយើងយើងដើរទៅទៅមុខទៀតដើម្បីយើងមើលសត្វតាមបាទបាទអញ្ចឹងបងបងមានអីគេបងអានេះជា GPS សម្រាប់នាំភ្ញៀវទៅពេលយើងដើរព្រៃជោគជួអីយើងប្រើប្រព័ន្ធ GPS អូដូចជាផែនទីដែរណាបងបាទបតទៀងវិញមិនទុកចិត្តយើងយើងប្រើប្រព័ន្ធ GPS អូហូចាទំនើបមែនតើណាអស់សិតបាទចាហើយយើងមកយើងមកមិញបានបានគីឡូហើយបងបាទយើងមកមិញបានបានគីឡូអឺយើងដើរមកមិញបាន20ជាងគីឡូបាទ20ជាងគីឡូចាបាទហើយឥឡូវនេះយើងកំពុងតែស្ថិតនៅទីតាំងមួយណាដែរលោកគ្រូអឺយើងស្ថិតទីតាំងនៅបែបផ្លូវ48នេះបាទផ្លូវ48ចិត្តជប់ក្នុងកង្វាញមែនទេលោកគ្រូបាទនេះយើងនៅតំបន់នេះកន្លែងនេះយើងឈរហ្នឹងបាទអឺទៅទីទៀតទៅយេបាទឥឡូវឧបករណ៍របស់លោកពូមានអាគុយហើយមាន7បាទនេះកបិតចានេះកបិតនេះលោកពូបាទកបិតហ្នឹងខ្ញុំប្រាប់ចាអូដើរព្រៃពេលទៅចង់រឹងចង់ស្អីបាច់តាំងវិញយប់ហ្នឹងខ្ញុំកាប់ចាចង់ឲ្យភៀវអូចាពូលោកពូចាលោកពូដាក់ចូលវិញបានចាអីលោកពូចាបានចាមិនយកទៅកាប់លើណាកាប់ភៀវខ្លួនណាចាហើយពេលលោកខាងវត្ថុអាអីទូលទុះអាសៀគ្នាពិតជាប្រកាសទៅមើលសត្វពេលយកមែនខ្ញុំនឹងជូនទៅលោកហ្នឹងឯងបើថាមិនទៅប្រាប់ខ្ញុំមកពីអ្នកខ្ញុំហ្នឹងឯងពីអ្នកនឹងសហការឯងក្រុមការងារបាទបាទ
vậy thà xem ra chất một rối cái rối hết thời là tư dạ su su rồi nhưng đừng chun tâu mưa tạm lo dạ để xin bóng ổn tạc này cái đôi chìa cái đồng càng như ta dân xong rọc châu đây mong phá chìa bằng bảy chiêng dục hải bằng bảy chiêng phở đồng nà mong phì ở mình mấy cư chân nà tầm ăn phây phây buôn cơ lô phây buôn cơ lô mà cư chân nà đấy chôn đó phây chân nà anh dương ở ta mà tỏ khỉa dạ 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 I guess what I've been saying is there ain't no better reason to read a civil family and just await the season. What we aim to do, our name is our virtue, but I won't. Kinh cụ Premium là làm thang nơi hàng lớn được hòm hòm được gọi là chơi về sai từ lớn structure và structure của hòm với bò với phải của hòm này nhé là này cái này chơi này thật tiệu này mà đo độc sắt này độc sắt không bay không bay chơi đọt từng cái đọt từng đọt từng sắt nó cứ vì thông quan mà nữ cái đâu còn nữ chả nào mới tiêm chiếm á này đọt chạm vào mình chơi sắt này lại đôi chơ chứ là mà đôi chơ mượt đang cái mấy trời nên cho mượt khơi cái công ta lục sắt đẹp tôi là vợ người vợ trẻ ao ho trẻ cha mẹ làm tha đôi chi ở cái bự hơi lục sắt một vía nên cái bự sọc cả nhà dạ dạ mà hả lấy gì to ra tiệt lục phô này cái chuyện đan chưa ấy đấy đan chụp thấy chưa mà chụp phây thông thông mà này mưa bị đào đâu này hiện về đấy đang chụp phây được không nào đang chụp phây bà đâu bị chụp đâu vậy nhá bà đi chụp muộn đang chụp phây bà cho nên đang chụp phây ra là cô nhé bà đang cô nhé bà này bà hai chị thông thông mà người ta cho nên đang chụp ấy đây này là cô nhỉ nhỉ đâu bị chụp quá chụp mua chụp mua đang bây giờ luôn nếu đôi chim và rím chưa sẵn em dáng môi pi bay buồn cho còn là chmối nữa là vô nữa ui phạt mồm mệt còn ăn đấy chưa không ăn đi cứ chuyện đan chưa đôi chim rím chưa mình đi hạt mồm mong ôi nhom ลอไปตรงปรีตรงอ้อคือดังสัตว์ตานปรีคือปรีตรงอ้อคุยคือดังมือมือบุกบ่มันนึกยืงเวียนเมียนแหวงอย่างนี้บ่นิคลาดมุ้งเป็นไงคลายถึงดังอย่างนี้บ่าบ่ามือทมเหม็นเต้นปนนาในการเชื่อมคลาดมุ้งปนนาคลาดมุ้งนึกจวนนี่นี่บ่าคือนี่หุ่นจวนนี่โอ้ทมเหม็นเต้นมาคลาดมุ้งมวยมือเคยแฉมาอย่างนี้ผู้มือขึ้นตามเชื่อมผู้ฟังสมาร์ตคลาดมุ้งปนนาอะไรต่อคุณทาพายยึดปุ๊บในไงจังบ่าโอ้ยคลาดมุ้งหยกยังเวียดมากกว่าเมนเดอร์ซอโดยคลาดมุ้งหยกเต้บ่าแต่เราสาจูบอ่ะนกเฟย์วิปุงไฮมุ้งซีอ่ะบ่าทอมเมนเดนทอมเมนเดนตัวสีจนจนนี่ผมว่าในปนปนนึกให้ต้องบ่าที่ด่านเชิงยังไอ้กูไก่บ้านบ่าบ่ายังไอ้กูบ้านบ่านี้บ่านี้นี่มันจะเจอ1 2 3 1 2 3 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42ไอ้คลาคมมนะบ่าทําไมก็แม่นบ่าวตมไอ้คลาคมมนะอันนั้นดูท่าดูคมมมันเกรียมอ้องดูแม่นบ่าวจบกาจังฮะผู้ไอ้คลาคมมมันสิสิคมมเด้ดูแม่นอ้องแม่นไอ้บ่ผ่ายจังซี่จ้าจังว่าแม่นบ่าวมาเบิดยอกันเด้อ๋อจ้าบ่าวๆทุกสนทั้งนี้นี่คือชื่อละมุคลาคมมบ่าคือเมื่อคือหมอกไอ้หมอกหูมបាទទទួលជូនអរិយយើងខ្ញុំរួមជាមួយនឹងក្រុមការងារទាំងអស់បានបន្តដំណើរពីខាងមុខបាទរហូតដល់ខាងក្នុងព្រៃជ្រៅហើយឥឡូវយើងមកដល់បាទដងព្រែកព្រែកមួយព្រែកមួយដែលអត់ថាមានទឹកហូរនៅក្នុងនេះបាទដងព្រែកដែលធ្លាប់ដែលសัตว์មកពីមកផឹកទឹកហ្នឹងទឹកបាទឥឡូវយើងរងចាំទឹកមើលទៅមើលលឺលឺលើសัตว์អីហ្នឹងមុខងាក់មុខងាក់សំឡេងសัตว์អីដែរព្រែកសំឡេងសัตว์ព្រៃគឺថាដូចវាមកចង់មកផឹកទឹកហ្នឹងណាអូចាលោកពូចាឃើញថាខ្ញុំធ្វើដំណើរហត់ដែរហើយអញ្ចឹងឲ្យក្រុមការងារក៏ដូចជា
ខ្ញុំទៅពីអ្នកក៏សូមសម្រាប់មើលសត្វព្រៃទៀតសិនបាទបាទឆែកនៅទីមួយអីផងសត្វព្រៃបាទមិញចូលសូមជឿមួយដែរតែបេះចឹងតន់ព្រោះឥឡូវសូមជឿនេះខ្ញុំទៅជឿនៅក្រៅខោឥឡូវខ្ញុំឲ្យខាងកមិញមួយទៀកមួយដែរចាប់ទៀកមួយដែរចាមិនអីទេដើម្បីឲ្យខ្ញុំជួយទៅជួយបាត់ហត់រូបភាពសត្វព្រៃដើម្បីជួយទៅទៅខ្ញុំទៅជាក្រុមការងារអស់ចង់មួយដែរចាអញ្ចឹងយើងអង្គុយនៅកន្លែងនេះរងចាំមើលសត្វព្រៃអស់ឃើញណាមកលឹងអូនេះឃើញបងស្រីឃើញនឹងជាសត្វតពូចហ្នឹងវាស៊ីជប់ផ្លែឈើផ្លែអីហ្នឹងរបស់វាហ្នឹងឃើញគេយេហ្នឹងតែបងស្រីនេះអូចាអូនេះខ្ញុំឃើញហ្នឹងបាទបាទនេះសត្វតពូចវាគេចុះវាឃើញប៉ុណ្ណាឃើញភ្នែកវាហ្នឹងបាទឃើញភ្នែកវាហ្នឹងឃើញបងស្រីដល់ពេលយើងចាំងទៅធ្វើភ្នែកដូចជាវិញ្ញាញ៉ាក់ហ្នឹងភ្នែកឆ្កែបាទដល់ពេលយើងចាំងទៅគឺចាំងដូចជាឆ្កែឆ្មាចឹងមកភ្លឺមែនទេភ្លឺបងបានលោកពុកមកអញ្ជើញនេះគឺជាសត្វសពោចបាទនេះគេនេះអូនៅវាមើលមកយើងឯនោះបាទទីតាំងនេះជនឥឡូវនេះគឺយើងចូលមកខាងក្នុងព្រៃយើងឃើញជាមួយនឹងសត្វមួយដែលកំពុងតែដេកលើចុងឈើគឺសត្វអញីសត្វអញីអញីភ្លើងណាពូចាយីភ្លើងពណ៌ហ្នឹងហោមកយេមកដល់អរណាស់មកយកអញីទៅស្នេហ៍ជនអាចមើលឃើញបានវាកំពុងតែមើលមកពួកយើងដែរចាឃើញចឹងហ្នឹងបាទចាមើលបាក់ខ្លាំងជួយយីទៅតើទៅហ៎មិនណាយតើណាយីហត់ទេអាហ្នឹងពូកកែវមើលតែប្រហែលបាទរូបវាមានសត្វស្វាណាចាសវាស្វាហ្នឹងតូចនៅក្នុងសត្វបាទបាទនេះវាកំពុងតាឆ្លងចាប់អោយបងប្អូនមើលចាលោកពូប្រយ័ត្នប្រយែងតិចណាលោកពូអីទេអុយខ្ញុំធ្លាប់ឡើងតាមធ្វើអូឈឺអូឈឺអូម៉េចឡានតូចមួយនោះលោកពូអូអរពូប្រយ័ត្នអូអំដាយចាឃើញឯងពូនៅកណ្ដាលចុងដើមចាខ្នងនេះខ្នងវាមានឆ្នោតទេណាលោកពូវិលឹបវិលឹបវិលឹបក្បាលបាត់ហើយវិលឹបក្បាលបាត់ហើយចាចង់អៀនណាពីអៀនណាទៅវ៉ាឈូស្អាតណាស់ស្អាតណាស់លោកស្អាតតើស្នេហ៍គេចឹងចាប់បងចាប់បាទបងចាយបងបលែងវិញចាំបងចាំអត់ទេអានេះមកចាប់តាប់ទៅបងបងប្អូនទៅទៅនិជនទីទីរົບនឹងទីស្រីឲ្យយើងបានកោមបងមកឃើញហើយជាមួយនឹងសត្វអញីចាអាចតាស់បានទេលោកពូបានយកតាមអូចាំបាត់ទេចាបើនិយាយទៅឃើញថាសត្វអញីនេះគឺគ្រាន់តែឃើញយើងព្រាមគឺអៀនតែម្ដងគឺអត់ហ៊ានមើលមុខយើងទេបាទមកឲ្យមើលច្បាស់មែនតើណាញ៉េះអើយនេះសត្វខ្លាធំចឹងលោកពូញុះឲ្យគេស្គាល់ស្រឡាញ់មែនតើចាទស្សនិកជនទាំងអស់គ្នានេះគឺជាសត្វអញីភ្លើងចាយើងគ្រាន់តែចង់ឃើញវាច្បាស់ទេចាសត្វនេះគឺគេកំពុងថាអភិរក្សចាចាសស្អាតមែនតើទស្សនិកជនអាចមើលឃើញបានគួរស្រឡាញ់ណាស់លោកសិនបាទអរហិយយើងហ៊ានចាប់ទេហេឡូ Happy Happy ចាគឺវាគ្រាន់តែឃើញពួកយើងគឺវាអៀនដល់មកចេញផ្ទាល់តែម្ដងណាលោកសិតបាទនិយាយទៅយើងចង់ចំខ្ញុំពួកអវរៈឯងបើសិនអ្នកព្រានព្រៃវិញគឺត្រូវគេចាប់បាត់ហើយគាត់ស្រឡាញ់មែនតើបើដាក់កាមេរ៉ាអត់ទូរស័ព្ទថាដាក់ទូរស័ព្ទអត់ទៅបាញ់ទៅមិនតាមិនតាមិនតាបាទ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 បយើងគ្រាន់តែចង់ឃើញវាទេទស្សនិកជនយើងមិនបានចាប់វាទេហើយព្រោះសត្វនេះគេកំពុងថាអភិរក្សចាតែមាននេះអញីភ្លើងបាទបាទ
ចាអូយដូចកូនក្លាខ្មុំហ្នឹងគាត់មានដែរចាគាត់ស្រឡាញ់មែនតើអត់ខាងមិនលោកពូចាប់ជាប់ហីបាទចាអូយគូអានណាតាដូច្នេះហើយយើងចំណាយពេលបាទមួយយប់នេះគឺយើងមិនខាតពេលវេលាទេបាទទស្សនិកជនយើងចង់ទស្សនាជាមួយនឹងសត្វព្រៃមកវិញរបស់យើងគឺសុវត្ថិចិត្តណាស់ដែលឃើញបានសត្វចាប់ចេះអូគួរឲ្យស្រឡាញ់ណាចាយើងគួរតាចូលរួមអភិរក្សសត្វព្រៃទាំងអស់គ្នាចាបាទបាទដើម្បីឲ្យភ្ញៀវជាតិនិងអន្តរជាតិចូលមកទស្សនាដើម្បីបង្កើនជាមួយនឹងសេដ្ឋកិច្ចប្រជាជនខ្មែររបស់យើងខ្ញុំលេងណាចាអូយក៏មិនប៉ះខ្លួនវាហើយបាទនិយាយទៅគឺខ្ញុំបានចំណាយពេលវេលាមកយកជាមួយក្រុមការងារឥឡូវសត្វទៀកខំជើងខ្ញុំកញ្ញាអូចាបាទគឺឃើញទេឈាមបីការងារឲ្យការងារសម្រាប់ឃើញទេឈឺមែនតើតែទោះបីយ៉ាងណាក៏ត្រង់ដើម្បីទូទស្សនិកជនបាទចាទស្សនិកជនទាំងអស់គ្នានេះគឺអញីស្វាអញីភ្លើចាទស្សនិកជនគួរឲ្យស្រឡាញ់មែនតើប៉ុន្តែឥឡូវវាអៀនហើយវាយកដៃខ្ទប់មុខរបស់វាចាពិតជាគួរឲ្យស្រឡាញ់ណាស់ដូចកូនខ្លាខ្ញុំចាំសុស្ដីបាទប៉ុន្តែសត្វអញីភ្លើងនេះបែរគឺឲ្យតែពេលឃើញយើងគឺយកដៃខ្ទប់មុខព្រោះវាអៀនចាអញីលាក់មុខគេហៅអញីលាក់មុខចាជុះចាទស្សនិកជនទាំងអស់គ្នាសម្រាប់ពេលនេះទស្សនិកជនបានឃើញហើយជាមួយនឹងសត្វអញីភ្លើងចាវាខ្វាដៃនាងខ្ញុំហើយព្រោះវាអៀនចាហើយយើងអត់អាចកាន់វាយូរបានទេព្រោះបើសិនជាសត្វអញីភ្លើងគ្នាវាធំខ្លាំងមនុស្សវានឹងអាចខាំគ្នាស្លាប់ខាំគ្នាស្លាប់ហើយយើងនឹងប្រឡែងយើងនឹងវិញទៅចាយើងនឹងប្រឡែងវាទៅលើដើមឈើវិញចាចូលរកអភិរក្សសត្វព្រៃទាំងអស់គ្នាចាបាទនេះគឺជាសត្វអញីភ្លើងបាទឥឡូវយើងប្រឡែងទៅអស់គ្នាចាអូយចាវាចាប់ដៃនាងខ្ញុំជាប់ឯងលោកសិតចាចាដៃណាចាវាជាប់ដៃអូយវាក៏ហឹមអូយចាទស្សនិកទស្សនិកជនទៅហើយជូនពងឯងសុខសប្បាយចាជាការពិតណាស់ឃើញថារាត្រីនេះពួកយើងធ្វើដំណើរចូលក្នុងព្រៃដើម្បីទស្សនាសត្វព្រៃពិតជាមិនអត់ប្រយោជន៍ទេណាលោកសិតគឺយើងបានឃើញជាមួយនឹងកង្កែបភ្នំចាខ្ញុំជាអ្នកព្រៀងព្រៃនេះក៏ខ្ញុំខិតខំដើម្បីរកសត្វឲ្យបងប្អូនមើលចាខ្ញុំខ្ញុំទៅខកអីបងប្អូនថាក្នុងព្រៃអត់មានសត្វមានអីចឹងណាបាទខ្ញុំខិតខំមែនទែនហ្នឹងណាបាទនិយាយទៅគឺអរគុណលោកពូម៉ាប់ដែលបាននាំយើងខ្ញុំមកដល់ទីនេះខ្ញុំបានចាប់សត្វព្រៃបានទស្សនាយើងឃើញជាមួយសត្វព្រៃគេហៅថាអញីភ្លើងចាអញីភ្លើងហើយដូច្នេះយើងបានទស្សនាហើយហើយសង្ឃឹមថាទស្សនិកជនបានឃើញជាមួយនឹងទស្សនវិជ្ជានៃការចូលព្រៃរបស់ពួកយើងទស្សនាជាមួយនឹងសត្វព្រៃឃើញថាមានចំណាប់អារម្មណ៍ទាំងអស់គ្នាតែកុំចូលមកនៅឯងឯងគួរតែមានចូលជាមួយនឹងក្រុមអ្នកមគ្គទេសដែលគាត់ជំនាញខាងព្រៃឈើនេះគាត់តែម្ដងចាដូចលោកពូមកបាននាំយើងមកដល់ទីនេះហើយចម្ងាយនោះគឺដល់ចូលមក2គីឡូម៉ែត្រហើយព្រៃនេះគឺជាព្រៃធំហើយជ្រៅតែម្ដងចាតែជុំវិញយើងនេះគឺងឹតមើលឃើញបើសិនយើងបាត់ពិលបាត់ភ្លើងគឺមើលអ្វីមិនឃើញទាំងអស់ផ្ទាល់តែម្ដងចាសូមឲ្យតែពន្លឺនៃព្រះប្រាប់ទៅលោកខាណាក៏ចាំងចូលដល់ក្នុងព្រៃនេះផ្ទាល់តែម្ដងចាគឺងឹតឈឹងតតែម្ដងខ្ញុំថាសត្វហ្នឹងខ្ញុំអាចចាប់បានគឺចាប់បានតែម្ដងព្រោះសត្វនៅព្រៃទាំងអស់ខ្ញុំដឹងទាំងអស់ចាចាមិញឃើញលពូឡើងជាមួយនឹងចាដើមឈើគឺពិបាកមែនទែនសុំទោសលពូផងចាតែធ្វើឲ្យលពូពិបាកចាអរគុណណាទស្សនិកជនតើវាបានធ្វើការតាមដានទស្សនាជាមួយនឹងការចាប់សត្វអានីភ្លើងប៉ុន្តែឥឡូវនេះពួកយើងបានប្រឡែងវាទៅវិញហើយព្រោះចូលរបស់ចាប់សត្វព្រៃទាំងអស់គ្នាបាទសូមជម្រាបជូនម្ដងទៀតថានេះគឺជាព្រៃដ៏អស្ចារ្យមួយបាទដែលកំពុងងាកមកយើងខ្ញុំលោកចូលមកដល់ក្នុងព្រៃដើម្បីបង្ហាញជូនដល់អស់លោកប្រិយមិត្តកញ្ញាដែលឃើញថាមនងារយើងបានជួបទេពីព្រោះពលាស្មាននេះគឺជាម៉ោង11ជាងហើយជាងហើយបាទគឺពេលយកយាមជួបសត្វព្រៃយើងនឹងព្យាយាមដល់ជួបតែម្ដងបាទចាពិសេសណាស់នេះហើយជាកម្មវិធីដែលយើងចង់បានចាដែលហៅថា Explorer គឺជាការរុករកក៏ដូចជាការផ្សងព្រេងចាជាចាំយើងចេះចាសញ្ញាចាយ៉ាងនិយាយពីខាងកាមេរ៉ាណែនកាន់ហ្នឹងក៏ទីខាងជើងខាងនៅកម្មវិធីខាងបច្ចេកទេសស្លឿនក៏ធ្វើថាខាងជើងទាំងអស់គ្រប់គ្នាទីមទាំងអស់គ្នាតាមម្ដងចាបាទសអគ្នាបាទនិយាយទៅសត្វទៀកនេះគឺខ្លាចទឹកអត់ហើយនឹងមិនសើចាខ្លួនខ្លាចខ្លឹងក្រអូបហើយខ្លួនក្រអូបចាតែញោមបានដាក់ខ្លួនក្រអូបមកសោះខ្លួនស្អុយមានអីចឹងមិនតែឈាមជើងខ្លួនញើចាឈាមលោកសិតក៏ហោមល្អណាលោកសិតឈាមក៏ហោមល្អណាខាប់ល្អចាបាទទូទស្សនិកជនឥឡូវនេះគឺយើងបានប្រឡែងសัตว์អញីភ្លើងចាយើងនឹងបន្តដំណើរចេញទៅក្រៅប្រហែលជា1គីឡូគីឡូគីឡូឈាមទៀតចាសម្រាប់ទៅឡានយើងបាទយើងនៅក្រៅនោះបាទហើយយើងធ្វើដំណើរតាមផ្លូវហើយលោកយើងមានបានជួបសត្វព្រៃជាបន្តទៀតនោះណាសង្ឃឹមថាជួបជាបន្តទៀតចាបាទព្រោះយើងមកនោះគឺតាមដានជើងចាខ្លាឃុំជ្រូកព្រៃច្រើនមែនតើចាដូច្នេះសង្ឃឹមថាពេលដែលធ្វើដំណើរត្រឡប់ទៅវិញនឹងបានជួបសត្វព្រៃបន្តទៀតឥឡូវយើងទៅដល់គ្នាបាយ
to let down, but you're good on forgetting what you already know. I could be the one to turn you out. We could be the talk across the town. Don't judge it by the color, confuse it for another. You might regret what you let slip away. I'm the geek in the thing. ទីតាំងនេះឥឡូវលោកពូបានចាប់សត្វអាសសេះចាប់សត្វស្លាប់សត្វស្លាប់បែបជាមានទៅស្អាតមែនទេមាននិយាយទៅសក់ចាវាស៊ីដង្កូវនៅក្នុងឈើចាសិននិយាយទៅសក់វាសក់វាពោយសក់ខ្ញុំដែរណាចាចាមានពណ៌ខ្មៅជាមួយលាយជាមួយនឹងពណ៌សស្អាតមែនទេសត្វកុកជ្រើសសត្វកុកចាបាទកប៉ោយឥឡូវយើងប្រឡែងវាទៅវិញចាទៅវិញទៅវិញអូចាអូឥឡូវគឺអានទៅវិញហើយយើងបន្តដំណើរទៅវិញជុំតវត្តបាត់ទួយយើងទៀតមកមកមេដែរចាទស្សនិកជននេះគឺជាផ្ដៅព្រៃចាតាមមួយអានេះបាក់ពេជ្រឡាយទៀតទៀតចាចូលនេះវិញអានេះវិញទៅបាក់អ៊ីនធឺណិតYou let slip away I'm more than you thinking Hey baby look at me go ឥឡូវយើងធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយព្រោះឲ្យយើងមកតាំងពីម៉ោង7កន្លះរហូតដល់ម៉ោង7:01ហើយបាទឥឡូវនេះគឺឥឡូវម៉ោង7:01ហើយខ្វះតែបាទថ្ងៃនេះយើងបានយើងឃើញបានឃើញសត្វខ្លះដែលអាចចាំបាត់យន្តទៅភាពឲ្យទស្សនិកជនទស្សនាបាទថ្ងៃក្រោយអីយើងមកនឹងអាចឃើញសត្វផ្សេងផ្សេងទៅទៀតហើយយើងអាចឃើញដានឃើញអីដើរឃើញហ៎បាទមានដានជុកព្រៃមានទាំងខ្លាខ្លាគុំចាច្បាស់ចាហើយមុនហ្នឹងពេលដែលយើងដើរផុនតិចឮសំឡេងមន់ព្រៃចាមន់ព្រៃហោះកាត់ខាងក្រោយរបស់យើងហើយយើងថតអត់តណាតែយើងថ្ងៃនេះសប្បាយចិត្តមែនទែនដែលយើងបានផ្តិតយករូបភាពហើយបង្ហាញជូនដល់សត្វព្រៃអញីភ្លើងអញីភ្លើងហើយយើងបានប្រឡែងទៅយើងនេះជាការចូលរួមអភិរក្សសត្វព្រៃទាំងអស់គ្នាចាហើយសត្វស្លាបមួយទៀតនោះគឺសត្វសេះសត្វសេះចាបាទជឿជាក់ថាទស្សនិកជនកំពុងតែជក់ចិត្តនឹងអារម្មណ៍ជាមួយនឹងការទស្សនាជាមួយនឹងកម្មវិធីចាបាទចឹងគោលដៅអាស៊ីខាដាមុំមោនថនចាគោលដៅខាដាមុំមោនថនចាហើយថ្ងៃនេះអរគុណដល់បងម៉ាប់បងប្រុសម៉ាប់បងប្រុសម៉ាប់ពូម៉ាប់បើបងប្រុសម៉ាប់អីអត់ឯងក្មេងជាងហៅបងប្រុសវិញអស់ជាងចាចាអរគុណណាស់ឥឡូវនេះយើងនឹងទៅស្នាក់នៅផ្ទះស្នាក់របស់ផ្ទះស្នាក់របស់លោកពូម៉ាប់ចាហើយថ្ងៃស្អែកយើងនឹងបន្តដំណើរទៅទស្សនាជាមួយនឹងទឹកធ្លាក់តាតៃក្រោមបាទទឹកធ្លាក់តាតៃក្រោមចាដូច្នេះសម្រាប់ពេលនេះខ្ញុំទាំងអស់គ្នាក៏សូមរកលាយើងគោរពលារីត្រីសុស្ដីសម្រាប់ខ្ញុំចាំស្ដីសុស្ដីតែសម្រាប់ទស្សនិកជនណាហាពេលល្ងាចនេះឡើយទេណាចាបាទជួបគ្នានៅពេលបន្តិចទៀតនេះក្រោយពេលពួកខ្ញុំភ្ញាក់ហើយទៅតតៃក្រោមចាបាទ